យើងមកមើលអំពីប្រភេទនៃការប្រើប្រាស់ Array វិញម្ដង Array វាគឺជាប្រភេទនៃថែមួយដែលយើងអាច store នៅ multiple value ដែលមានប្រភេទនៃ data type ដូចគ្នាឥឡូវឧទាហរណ៍ថាយើងមាន variable type ជា integer x ស្មើជាមួយនឹង0ហើយនៅខាងក្រោម teacher មាន y ស្មើជាមួយនឹង0ដូចគ្នាបើសិនជាយើងមើលនៅក្នុង variable ពីររវាង x ហើយ y ហ្នឹងយើងឃើញថាយើងសុទ្ធតែ store វានៅក្នុងប្រភេទជា type នៃ integer ដូចគ្នាបើក្នុងករណីដែលយើងចង់ store data ជាប្រភេទនៃ integer ដូចគ្នាបែបហ្នឹងហើយយើងមានច្រើននៃ data គឺយើងអាចធ្វើការ store វានៅក្នុងប្រភេទជា array បានអញ្ចឹងរបៀបនៃការ declare array គឺយើង integer នៃឧទាហរណ៍ number ហើយយើង surround ជាមួយនឹង type នៃ array របស់យើងមកឧទាហរណ៍ឬក៏យើង default បែបនេះមកតែម្ដងក៏បានដែរអញ្ចឹងនៅពេលដែលយើងធ្វើការប្រកាសបែបនេះគឺបានន័យថាយើងធ្វើការ init ជាមួយនឹង slot នៃ data ប្រភេទជា integer ហ្នឹងចំនួន5នៃ integer ដែល slot ទាំង5ហ្នឹងគឺយើងអាច store ប្រភេទជា data type ដូចគ្នាគឺជាប្រភេទនៃ integer ឥឡូវឧទាហរណ៍ថាយើងធ្វើការ print មកយើងឃើញថាយើងទទួលបាន value មកដែល value ហ្នឹងគឺ string ខ្លាំងមែនតើរហូតទៅដល់ដកជាង85 billion យើងរ៉ានភាសាទៀតយើងឃើញ value ហ្នឹងគឺវានៅតែជា value ដែល string ខ្លាំងមែនតើអញ្ចឹងសួរថា value ទាំងអស់ហ្នឹងគឺវាទទួលបានមកពីណាហើយហេតុអ្វីក៏វាមាន value ទាំងអស់ហ្នឹងការ declare បែបនេះជាធម្មតាបើសិនជានៅក្នុង language ទំនើបដូចជា C# ឬក៏ប្រភេទ Java គឺវានឹង load default value 0តែម្ដងដែលយើងអាចប្រើប្រាស់បានជាមួយនឹង value នឹងតែម្ដងប៉ុន្តែនៅក្នុងប្រភេទនៃ C++ គឺយើងអត់ទទួលបាន value បែបហ្នឹងទេគឺវាជា value default ដែលភ្ជាប់មកជាមួយនឹង data type ប្រភេទជា int ហ្នឹងឯងអញ្ចឹងសួរថាបច្ចុប្បន្ននេះបើសិនជាយើងចង់ធ្វើការ declare ជាមួយនឹង array ហើយយើងធ្វើការ initialize ជាមួយនឹង default value តើយើង initialize បែបម៉េចអញ្ចឹងគឺយើងអាចធ្វើការ initialize value ឲ្យប្រភេទ array បែបនេះបានឧទាហរណ៍ថា10ជាមួយនឹង30បើសិនជាយើងធ្វើការ declare បែបនេះយើងឃើញថា array របស់យើងមានរហូតទៅដល់5 slot នៃ data ប្រភេទជា integer ប៉ុន្តែជាក់ស្ដែងឥឡូវនេះគឺឈើសាកធ្វើការ design ក្នុងការ initialize value វានឹងគឺតែ2 value ទេដែល3 value បន្ទាប់ទៀតគឺអត់ទាន់មាន value ទេឥឡូវយើងធ្វើការ execute មកយើងឃើញថាយើងអាចទទួលបាន value ចេញអំពី array ដែលនៅក្នុង slot ទី1ហ្នឹងគឺលេខ10ហើយចំណែកឯ slot ទី2 sorry គឺយើងឃើញថាទទួលបាន value លេខ30ហ្នឹងឯងតើតើងជាមួយនឹង index របស់ array គ្នាយើងក៏នឹងឆ្ងល់ថាឈើថា access index លេខ2ហេតុអីក៏កន្លែងនេះជា value លេខ1ដោយសារតែ array របស់យើងគឺវា start អំពី index លេខ0ទៅជាទូទៅនៅក្នុងការប្រើប្រាស់ជាមួយនឹង array ឬក៏ collection index របស់វាគឺត្រូវតែ start អំពីលេខ0តែម្ដងអញ្ចឹងបើសិនជាយើងធ្វើការ declare array 5ធាតុបែបនេះអាន័យថា index របស់វាគឺរត់អំពីលេខ0រហូតទៅដល់លេខ4នៃធាតុ array របស់យើងគ្នាយើងក៏អាចនឹងឆ្ងល់ថាចុះតើយើងចង់ប្រើលេខ index ហ្នឹងចាប់អំពីលេខ1រហូតទៅបានឬក៏អត់សំណួរបែបហ្នឹងគឺឆើទទួលបានច្រើនដោយសារតែគ្នាយើងចង់ឲ្យចំនួនរាប់របស់យើងហ្នឹងវាដូចទៅនឹងចំនួននៃ index តែម្ដងអញ្ចឹងគឺងាយស្រួលរាប់ថាបើយើងមាន5ធាតុគឺរត់ពីលេខ1រហូតទៅដល់លេខ5ប៉ុន្តែនៅក្នុង programming គឺអត់គិតបែបហ្នឹងទេដោយសារតែនៅក្នុង programming លេខ0វាក៏ជាតម្លៃលេខដែរហើយលេខ0វាក៏ជា slot មួយផងដែរបើយើង example នៅក្នុង reality ជាក់ស្ដែងវិញយើងឧទាហរណ៍ថាយើងធ្វើផ្ទះចំនួន100ខ្នងយើងអាចចូលនៅបានទាំង100ខ្នងនឹងតែម្ដងមិនថាយើងដាក់ index វាចាប់ពីលេខ1ឬក៏លេខ0ទេប៉ុន្តែយើងសម័យមើលចេះវិញថាបើសិនជាយើងមានផ្ទះលេខទាំងអស់សរុបនៃផ្ទះហ្មងគឺ101ខ្នង
ដែល101ក្នុងហ្នឹងគឺ start ពីលេខ0ពីលេខ0រហូតដល់លេខ100សរុបទាំងអស់គឺយើងមាន101ផ្ទះអញ្ចឹងយើងថាយើងចង់ប្រើតែពីលេខ1ទៅដល់លេខ100ទេយើងអត់ចង់ប្រើប្រាស់លេខ0ទេសួរថាអាចប្រើបានអត់យើងនៅតែអាចប្រើប្រាស់បានព្រោះយើងមានរហូតដល់101ផ្ទះយើងចង់នៅតែ100ផ្ទះទេយើងចង់ទុកផ្ទះមួយចោលក៏បានដែរប៉ុន្តែសួរថាយើងខាតអត់យើងខាតដោយសារតែយើងមានរហូតដល់100ផ្ទះប៉ុន្តែយើង101ផ្ទះតែយើងប្រើជាក់ស្ដែងតែ100យើងទុកមួយចោលអញ្ចឹងដូចគ្នាដែរនៅក្នុង programming បានន័យថា slot លេខ0វាក៏ជា slot មួយដែរបើយើង example មួយផ្ទះតំណាងឲ្យផ្ទះមួយដែរប៉ុន្តែបើយើងអត់ចង់ប្រើវាគឺយើងខាតនឹង slot មួយនឹងឯងហើយនៅក្នុង programming គឺគេ design ឲ្យ index ហ្នឹងគឺវា start ពីលេខ0ទៅតែម្ដងបើសិនជាយើងមានចំនួន10ធាតុគឺវារត់ពីលេខ0រហូតទៅដល់លេខ9ហ្នឹងឯងវាគឺជា index ឲ្យតែគេប្រើពាក្យថា index គឺវា start ពីលេខ0តែម្ដងនៅក្នុងគ្រប់នៃ programming ហ្នឹងឯងអញ្ចឹងឥឡូវឧទាហរណ៍ថាកន្លែងនេះបើសិនជាឈើដាក់លេខ1បែបនេះបានន័យថា access ទៅកាន់ index លេខ2នៃ array របស់យើងហើយអូខេអញ្ចឹងបើយើង run គឺយើងនឹងទទួលបានតម្លៃលេខ30នឹងឯងប៉ុន្តែបើសិនជាកន្លែងនេះឈើធ្វើការជំនួសដោយលេខ2បែបនេះវិញពេលដែល run គឺយើងអត់ទទួលបាន value ចេញអំពី array ដែលយើងបាន assign ទេដោយសារតែកន្លែងនេះគឺយើង assign តែពីតម្លៃលេខតែប៉ុណ្ណោះក្នុងករណីមួយទៀតគ្នាយើងនឹងអាចឆ្ងល់ដែរឧទាហរណ៍ថាបើសិនជាកន្លែងនេះឈើធ្វើការ assign លេខ5មកបានអត់តែជាក់ស្ដែង5ឥឡូវនេះគឺ index របស់ array យើងរត់តែពីលេខ0ទៅដល់លេខ4ទេប៉ុន្តែយើងព្យាយាម access ទៅដល់ index លេខ5ហើយយើងធ្វើការ run មកអញ្ចឹងគឺយើងនឹងឃើញថាយើងទទួលបាន value ដែលវា out of bound នៃ array របស់យើងតែម្ដងគឺដូចមុននឹងពេលដែលយើង initialize អញ្ចឹងហើយក្នុងការប្រើប្រាស់បែបនេះគឺអាច happen តែនៅក្នុង C++ ទេបើសិនជា modern language ដូច C# ឬក៏ modern language ដូច Java គឺយើងអាចប្រើបែបនេះបានទេឲ្យតែលើសអំពីទំហំនៃ array របស់យើងគឺវា load error តែម្ដងមិនអាចឲ្យយើងប្រើប្រាស់បានទេនៅក្នុងនេះវា load warming ដែរយើងអាចឃើញនៅនេះបានគឺគេប្រាប់ថា index start ពីលេខ0ទៅខាងក្រោមគឺ reading invalid data from a number អញ្ចឹងមានន័យថាឥឡូវនេះគឺយើងព្យាយាម access លើសទៅកាន់ធាតុ array ដែលយើងមាន5ធាតុហើយអញ្ចឹងគឺវា outside of bound គឺវានឹងទទួលបាន default value នៃ integer ដែលជាតម្លៃអវិជ្ជមានហ្នឹងឯងអញ្ចឹងលេខដែលយើងអាចប្រើប្រាស់បានគឺត្រឹមលេខ4គឺអត់មាន warming ទេហើយនៅក្នុង declare កន្លែងនេះក៏អញ្ចឹងដែរគឺយើងអាច assign ជាមួយនឹង5នៃតម្លៃលេខបានសំជិះលេខដែរបន្តមកទៀតបើសិនជាឈើធ្វើការ access ទៅកាន់ index ចុងក្រោយនៃ array របស់យើងគឺ size ដក1 size 5ដក1គឺស្មើនឹង4នឹងឯងអញ្ចឹងយើង expect ថាយើងនឹងទទួលបាន result លេខ40នេះឯងអាចធ្វើការ run អូខេអញ្ចឹងលទ្ធផលរបស់យើងគឺទទួលបានលេខ40នឹងឯងអញ្ចឹងរបៀបនៃការប្រើប្រាស់ array ហើយនឹង declare គឺយើងអាចប្រើប្រាស់វាបែបហ្នឹងឯង data type បន្តមកទៀតឈ្មោះ variable ហើយឈ្មោះ variable ក៏គ្នាយើងគួរតែ notice ដែរនៅកន្លែងនេះឈ្មោះ variable គឺភ្ជាប់ដោយអក្សរ s ហេតុអ្វីបានភ្ជាប់ដោយសារ s ដោយសារតែ integer នៃ number ឥឡូវនេះវាពុំមែន store តែមួយតម្លៃលេខទៀតទេវាគឺជា store type នៃ array តម្លៃលេខដែលនៅក្នុង number ហ្នឹងគឺអាចមាន2ឬក៏ច្រើនតម្លៃលេខអញ្ចឹងកន្លែងហ្នឹងឈើជំនួសវាដោយ plural នៅពេលខាងមុខក៏ដូចគ្នាដែរគ្នាយើងនៅពេលដែលធ្វើការ declare បើសិនវាជាប្រភេទ array គឺភ្ជាប់វាជាមួយនឹង plural មកបើសិនជាវាជាអក្សរធម្មតាគឺយើងភ្ជាប់ដោយ s មកប៉ុន្តែបើសិនជាក្នុងករណីពិសេសតែវាភ្ជាប់ដោយស្រៈអញ្ចឹងគឺយើងធ្វើការបដូរវាទៅជា i s អញ្ចឹងទៅតាម plural ដែរទៅតាមពាក្យនៃ variable មួយយើងនឹងឯងដើម្បីងាយស្រួលក្នុងការកត់សម្គាល់ថាតើប្រភេទ variable មួយហ្នឹងវាគឺជា variable ធម្មតា x y ឬក៏វាជាប្រភេទនៃ array ងាយស្រួលដល់យើងក្នុងការប្រើប្រាស់ជាមួយ variable នឹងឯងហើយរឿងមួយដែលយើងកត់សម្គាល់គឺ index របស់ array គឺត្រូវតែ start អំពី index លេខ0រហូតទៅដល់លេខនៃ array របស់យើងនឹងដក1បើសិនជាយើង init កន្លែងនេះ5 slot បានន័យថាយើងអាចប្រើប្រាស់ slot ពីលេខ0រហូតទៅដល់លេខ4ហើយ assign នៃ value អីចូលទៅកាន់ array របស់យើងនឹងក៏បានផងដែរ